មន្ត្រីប៉ូលីសម្នាក់ធ្វើសកម្មភាពកាប់ប្រពន្ធស្លាប់បាត់បង់ជីវិតដោយសារតែភ្លើងប្រច័ណ្ឌខេត្តតាកែវនៅព្រឹកថ្ងៃទី15ខែកុម្ភៈឆ្នាំ2020នៅវេលាម៉ោង 17:10 នាទីមានករណីឃាតកម្មមួយបានកើតឡើងនៅចំណុចភូមិអង្គថ្នោតខាងលិចឃុំអង្គតាសោមស្រុកត្រាំកក់ខេត្តតាកែវករណីឃាតកម្មខាងលើនេះបង្កឡើងដោយជនសង្ស័យឈ្មោះប្រាក់សារ៉ាន់ភេទប្រុសអាយុ46ឆ្នាំមុខរបរជាមន្ត្រីនគរបាលរស់នៅភូមិឃុំកើតហេតុនឹងបានធ្វើសកម្មភាពប្រដាប់ដោយពូថៅកាប់ទៅលើប្រពន្ធរបស់ខ្លួនត្រូវបានចំត្រង់ក្បាលបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតភ្លាមៗនៅនឹងកន្លែងកើតហេតុតែម្ដងជនរងគ្រោះដែលជាប្រពន្ធមានឈ្មោះថាអ៊ីលទឹតផល័យភេទស្រីអាយុ21ឆ្នាំធ្វើជាកម្មការិនីរោងចក្របើយោងតាមឯដឹងពីលោកអធិការស្រុកត្រាំកក់បានឯដឹងថាឃាតករដែលជាមន្ត្រីប៉ូលីសរដ្ឋបាលឃុំអង្គតសោមហើយប្រពន្ធមានរហូតដល់4-5សែនហើយបាត់សែនហើយបាត់ចំណែកឯប្រពន្ធដែលបានស្លាប់នេះគឺជាប្រពន្ធចុងក្រោយបើតាមសម្ដីជនសង្ស័យបានសារភាពចំពោះមុខសមត្ថកិច្ចបានឯដឹងថាដំបូងឡើយគឺជនសង្ស័យជាប្តីទៅដឹកប្រពន្ធពីរោងចក្រនៅភ្នំពេញលុះក្រោយមកក៏មានការឆ្លោះទាស់តែងពាក្យសម្ដីគ្នាហើយនៅក្នុងដៃរបស់នាងជាប្រពន្ធនឹងកាន់ពូថៅហើយជនសង្ស័យក៏បានដណ្ដើមពូថៅពីដៃប្រពន្ធមកកាប់វិញតែម្ដងសមត្ថកិច្ចបានបន្តថាមូលហេតុមកពីភ្លើងប្រច័ណ្ឌក្រោយពីធ្វើសកម្មភាពព្រៀមសមត្ថកិច្ចក៏បានធ្វើការឃាត់ខ្លួនជនសង្ស័យយកមកកសាងសំណុំរឿងបច្ចុប្បន្នជនសង្ស័យខាងលើសមត្ថកិច្ចជំនាញកំពុងតែកសាងសំណុំរឿងដើម្បីចាត់ការតាមនីតិវិធី